you fade away ម៉ាស់បិទមុខដ៏ល្អបំផុតសម្រាប់ប្រឆាំងភាពចាស់ធ្វើឲ្យស្បែកស្រស់ថ្លាបំបត្តិស្នាមជ្រីជ្រួញធ្វើឲ្យស្បែកសភ្លឺរលោងក្មេងជាងវ័យក្នុងរយៈពេលខ្លីគ្រឿងផ្សំដែលបងប្អូននឹងត្រូវការមានដូចជាចេកទុំចំនួន1ផ្លែឥឡូវនេះយើងត្រូវបកសម្បកចេញហើយកាត់វាជាបំណែកតូចៗរួចហើយកាន់ឲ្យបានម៉ត់ល្អចេកមានផ្ទុកនូវសារធាតុប៊ូថុកធម្មជាតិជួយជួសជុលស្បែកនិងកម្ចាត់ស្បែកយាធ្លាក់គ្រឿងផ្សំទី2ដែលបងប្អូននឹងត្រូវការគឺទឹកដោះគោឆៅចំនួន1ទៅ2ស្លាបព្រាបាយទឹកដោះគោឆៅនឹងជួយធ្វើឲ្យស្បែកទន់និងមានសំណើមគ្រឿងផ្សំបន្ទាប់មកទៀតគឺយើងត្រូវការកាហ្វេចំនួន1ស្លាបព្រាបាយកាហ្វេជួយឲ្យស្បែកភ្លឺថ្លានិងជំរុញការផលិត collagen នៅក្នុងស្បែកបងប្អូនត្រូវច្របាច់និងត្រងយកសាច់ចេកម្ដងទៀតដើម្បីឲ្យវាម៉ត់ល្អគ្រឿងផ្សំបន្ទាប់មកទៀតដែលយើងនឹងត្រូវការគឺម្សៅសូដាឬ baking soda ចំនួនកន្លះស្លាបព្រាបាយម្សៅសូដាជួយគ្រប់គ្រងជាតិប្រេងដែលលើសនៅលើស្បែកនិងការពារការកើតមុនវាជាសារធាតុខាត់ស្បែកដ៏មានឥទ្ធិពលនិងកម្ចាត់កោសិកាចាស់ៗម៉ាស់បិទមុខរបស់យើងគឺបានរួចរាល់បងប្អូនអាចចាក់ចូលទៅក្នុងខ្លោងហើយទុកនៅក្នុងទូទឹកកកនិងទុកប្រើបានយូររហូតដល់ទៅ1សប្តាហ៍សូមលាបល្បាយនេះថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយរបស់បងប្អូនសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកលាងសម្អាតចេញជាមួយនឹងទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដាច់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍បងប្អូននឹងឃើញភាពប្រសើរឡើងតាំងពីការប្រើប្រាស់សប្តាហ៍ដំបូងខ្ញុំសង្ឃឹមថាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីទទួលបានគន្លឹះពីការថែរក្សាសម្រស់បន្ថែមទៀតអរគុណច្រើនសម្រាប់ការទស្សនាជួបជាមួយនឹងនាងខ្ញុំមុំនៅវីដេអូបន្តទៀតសូមជម្រាបលា